សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយស្វាគមន៍មកកាន់វីដេអូថ្មីអំពីការកោះរង្វិលកំប៉ុងភេទជ្ជៈបើកម្លាំង idol ម្ដងទៀតហើយហើយនេះនាំដែរនាំរបស់ពុកម៉ែទាំងអស់គ្នាមកឧត្តរង្វាន់ទាំងអស់គ្នាជាមួយខ្ញុំថាត្រូវរង្វាន់ធំឬក៏រង្វាន់តូចហ្នឹងឯងបាទភេទជ្ជៈនេះដែរគឺជាភេទជ្ជៈរបស់ខ្មែររបស់យើងទេណាហ្នឹងហើយ fit code គឺ884 69 56 78 95 36ហើយផលិតនៅប្រទេសកម្ពុជារបស់យើងទេហ្នឹងហើយហើយរង្វាន់ក៏យើងមើលនៅតាមនឹងដែរឥឡូវយើងមើល fit code ទាំងអស់គ្នាបាទឥឡូវ 23A 26 06 19 1B 3 BB 23ខែ7 2026អញ្ចឹងមានន័យថាថ្ងៃផលិតគឺថ្ងៃ19ខែ6 2026ហើយផុតកំណត់គឺថ្ងៃ23ខែ7 2028អញ្ចឹងវានៅ3ឆ្នាំទៀតបានផុតកំណត់ហ្នឹងហើយហើយអានេះគឺថតនៅពេលថ្ងៃតែម្ដងបាទហើយក្តៅចេះហ្មងណាណែឥឡូវយើងអ៊ុនវ៉ាន់ទាំងអស់គ្នាថាត្រូវរង្វាន់ធំឬក៏រង្វាន់តូចទាំងអស់គ្នាជំរឿក្បាលកំប៉ុងវិញគឺ BS 02 BS 02ចឹងនឹងថាទៅរង្វាន់ឬក៏អត់ចាំមើលយើងអ៊ុតទាំងអស់គ្នាហើយគឺមានបន្ទាត់ក្រហមគឺ design អីស្អាតមែនតើមានអក្សរផុសមានអី font អក្សរអីគឺស្អាតមានរូបនាគរូបនាគព្រុសភ្លើងអីគឺស្អាតមែនតើចំពោះកំប៉ុងណាការ design បែបនេះគឺល្អមែនតើហ្នឹងឥឡូវយើងមើលកវលទាំងអស់គ្នាបាទត្រូវត្រូវដឹងត្រូវហើយតែមិនដឹងថាត្រូវច្រើនឬក៏តិចយើងតាមដានទាំងអស់គ្នាណាចំពោះភេទជ្ជៈនេះដែរគឺនិយមចូលចិត្តហូបមែនតើដោយសារតារសជាតិវាគឺឆ្ងាញ់រសជាតិ strawberry ជូរអែមឆ្ងាញ់ហ្នឹងហើយឥឡូវយើងចេញមកហើយនេះ Y 43 45 03 40គុជលេខនៅកវលគឺលេខ5 5 4 3 2 1ចាំមើលយើងមើលចេញចុងក្រោយណាត្រូវប៉ុន្មានបាទចេញហើយបាទ1 1 1 1 can ត្រូវមួយកំប៉ុង idol ភេទជ្ជៈបើកម្លាំងហ្នឹងហើយចាំអត់មើលវ៉ាន់នៅវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើវីដេអូចែកជូនបងប្អូនទស្សនាបន្តទៀតសូមអរគុណ